nhà ba mau cha với ba cậu đặt ba cậu sẽ lại ba cậu đang thấy gì mấy chứ ba cậu ở lọt sai cậu cho ba cha với nhà ba biết được ai cái đó xe ba khối ông cách sức quen chứ ai với ba ôn pi nè ban mà đo cô spiên trôi dùng ba sna xong mà nhom sập sai bạc ca đầm nâng xoay rốc ở phục rồi bạc qua đăng pí phật mình một mà lẽ và sna xong mà nhom sập sai chỉ đầm nâng đi phong và sân chỉ biết bị chia bọt na kia bật tẹp này khơi lời đi dương trong đăng sai dương thì chụp cọt mua là hết ấy thì na đam tương đạch đăng sai dương khla on ạch bẹp bong màn đăng ấy chỉ tới giờ mua là hai có đây khá có trong vậy bẹp nhóm này thằng con là con mình phải hạ chờ mà tay là con sơ hiến vậy bẹp nhau bao thay con có khả nhóm cắt chờ đâu bông mà tay con đây là cắt chờ là nhóm đấy bông đâu bên nhau mới được nó sai đang thấy họ có tam na mẹ mà họ khang bông là chui họ con chẳng không cho pi phật mà đo smani từ đó ở phục đo na khla mày năng nhóm chi họ chờ lại bông phật nhóm họ thằng phật mà nó smani bông nhóm đặt chân mà họ bông chỉ không lại anh tập beli kia này bạn phèo tôm phèo beli bông tập beli kia đăng sai dương đập ôn đầu với nhá bây giờ bông sập sai hơi cho miền anh giấy sna xong từ chia bọt đấy bà sân gì bật tẹt này khơi quạt mà bông sôm sna xong từ chia bọt bà sân gì khơi tục thò ta nhóm đá tới tam play đừng mua gọt chụp nó cái lái na sôm áo dạ tôm mà nhóm không bông dạ tôm lấy mà tôm cay bầm muối bây giờ sai phèm ha bùn đó tiền sôm cay bầm muối bây giờ cốt sai phèm ha bùn ai miền anh ở con từ chia bọt bà sân gì còn bàn tẹt tôm mà ôn bạn xong mà con nào chia bọt bông bà sân gì khơi pa nhóm xuống dạ tôm mà nhóm bông nhóm đang ở con men tên bông của nhóm bắt bàn của nhóm đang ăn khá không bông có đại chân không lầu đầm lâm lang chụp có nghĩ lại con mà ba con nhóm đang thử thế mà nhau không น้ำดอกมินยืนสินมาช่วยกำจัดเคลื่อนหมดมันหล่อช่วยบำบัดระเลียดหนึ่งซีรีส์รายตามมันใจถึงมิ้งพร้อมแต่มีอารมณ์สลักขนมมดก่อยเป๊ะปลาปลามวยทิพย์เติมไตปีมือนารีปนกอาจปลาปลาบานตะดอลใบไข่ជាលើកដំបូងកាហ្វេ 4 in 1 មាននៅស្រុកខ្មែរផលិតដោយក្រុមហ៊ុនកាហ្វេធម្មជាតិ Sinvayu ធានាទាំងគុណភាពនិងតម្លៃថោកត្រឹមតែ 1000 រៀលក្នុងមួយកញ្ចប់និងមានតែមួយគត់នៅកម្ពុជាលក់លៀងឃ្លាំងពីសុនស៊ីម៉េកូបញ្ចុះតម្លៃរហូតដល់ 50% រាល់ការទិញគ្រឿងអេឡិចត្រូនិកគ្រប់ប្រភេទសម្ភារៈផ្ទះបាយទូរស័ព្ទដៃនិងគ្រឿងសង្ហារិមពីក្រុមហ៊ុនសុនស៊ីម៉េកូនឹងទទួលបានការបញ្ចុះតម្លៃរហូតដល់ 50% ភ្លាមអនុវត្តចាប់ពីថ្ងៃទី1ដល់ថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2025នេះតែប៉ុណ្ណោះរੂឡើងកុំឲ្យឱកាសដ៏ពិសេសនេះកន្លងហួសទៅឲ្យសោះគ្រប់នឹងជំរាបសួរប្រិយមិត្តទូទាំងសនិកជនដែលនិយមនឹងតាមដានរកការផ្សាយរបស់អង្គភាពវិទ្យុឥឡូវនេះបងប្អូនពីរនាក់បានមកដល់គោស្ពានជ្រោយចង្វាស្នើសុំឲ្យខ្ញុំផ្សព្វផ្សាយប្រកាសដំណឹងស្វែងរកឪពុករបស់គាត់តាំងពីព្រឹកមិញមកម្លេះឥឡូវនេះមកដល់គោស្ពានជ្រោយចង្វានៅម៉ោង 10 យប់ត្រូវនឹងថ្ងៃទី30ខែធ្នូឆ្នាំ2025បាទស្នើសុំឲ្យខ្ញុំផ្សព្វផ្សាយជាដំណឹងនេះផងបើសិនជាមានប្រជាពលរដ្ឋណាគេប្រទះភ្នែកឃើញឥឡូវនេះយើងចង់ដឹងសាច់រឿងតិចទៅជួបគាត់ជំរាបសួរយ៉ាងទាំងពីរជំរាបសួរបង ឈ្មោះអីដែរបងបាទខ្ញុំឈ្មោះមេបង អាយុប៉ុន្មានហើយ យើង26ឆ្នាំ ស្នាក់នៅណារាល់ថ្ងៃបង នៅផ្សារចាស់បង ហើយមានមូលហេតុអីបានកាន់រូបថតមកសន្លឹកនឹងជាអ្នកណាគេត្រូវជាមិនឲ្យមកដល់គោស្ពានជ្រោយចង្វាទាំងយំនឹង បាទនេះរូបថតប៉ាខ្ញុំបងគាត់បានចេញពីផ្ទះបងម៉ោង7ព្រឹកបងហើយគាត់បានយកទូរស័ព្ទបានយកឧបករណ៍គាត់ទៅណាទាំងអស់ទុកចោលទាំងអស់ហើយយើងតាក់តងគាត់ចូលនឹងតាក់តងគាត់តាមណាបងចឹងភ័យបងបាទ គាត់នៅម្ដុំណា នៅផ្សារចាស់បងផ្សារចាស់ ឈ្មោះអី ឈ្មោះតូចសុផល អាយុប៉ុន្មាន អាយុ60យ៉ាងបង ធ្វើការអី គាត់ធ្វើការនៅសង្កាត់30ចិត្តសង្កាត់បង នៅចិត្តសង្កាត់ នៅក្នុងសង្កាត់បង នៅក្នុងសង្កាត់ហ្មង បាទ មូលហេតុអីតាណាដើមតងដាច់ដឹងសាច់រឿងខ្លះអត់អាចប្រាប់បងបានដឹងទេ និយាយទៅយើងមូលហេតុគាត់ទេខ្លះគាត់ចង់និយាយប្រាប់ខ្ញុំដែរថាគាត់ឥឡូវគាត់មានបញ្ហាច្រើនតែគាត់អត់សូវហ៊ាននិយាយប្រាប់ខ្ញុំបងគាត់ថាខ្ញុំក៏ខ្ញុំកាត់ច្រើនដែរបងតែគាត់ទេដែលកាត់ច្រើនខ្ញុំទេបងដល់ពេលខ្ញុំមានដំណោះស្រាយអត់ដឹងត្រូវរកគាត់តាមណាមានមករកខាងបងជួយរកគាត់ចឹងបង ចុះពីព្រឹកមកដល់ស្មាននេះទៅរកឪពុកដល់ណាខ្លះមិញហ្នឹង ខ្ញុំជិះរកច្រើនកន្លែងបងព្រឹកខ្ញុំរកតាំងព្រឹកមកដល់ស្មាននេះបងខ្ញុំដាច់ចិត្តមករកបងខ្ញុំជិះគ្រប់កន្លែង អញទៅប្រាប់ប៉ូលីសគេនៅ បានប្រាប់តបានប្រាប់ប៉ូលីសបង ទៅប្រាប់ប៉ូលីសគេឲ្យដឹងសាច់រឿងណាបងអូនទៅវិញពេលដែលបងផ្សព្វផ្សាយហើយ បាទ ចុះមានអីនិយាយស្នើសុំទៅប្រជាពលរដ្ឋទេបើសិនជាគេប្រទះភ្នែកឃើញគាត់ បាទបងសូមស្នើសុំទៅជាបរិវត្តបើសិនជាឃើញទុកថតតាខ្ញុំដើរទៅតាមផ្លូវឬមកក៏ជប់នៅកន្លែងណាសូមឲ្យតាក់ទងមកខ្ញុំផងបង តាក់ទងលេខម៉ាន 096 24554 ម្ដងទៀត 096 200គុត4554 ឪពុកប្អូនពាក់កៅអៅអីមុននឹងចេញពីផ្ទះមានហ្នឹងទេបង គាត់ពាក់អាវពណ៌ប្រផេះកាឡាបង ខោ ខោជើងវែង អញ្ចឹងហ៎ បាទខោសាច់កណាត់ជើងវែង ហើយមានសួរអ្នកភូមិផងចិត្តហ្នឹងថាគាត់ដើរទៅណា និយាយទៅគាត់ចេញមកគាត់មិនបានតាក់ទងណាគឺមកដើរចេញមកផុតបាត់ឆឹងអញ្ចឹងបង អត់មានពីណាឃើញទេតាំងព្រឹកមកអញ្ចឹង បាទ ប្រិយមិត្តទូទាំងសជនបងប្អូនគាត់បានមកដល់គោស្ពានជ្រោយចង្វានេះស្នើសុំឲ្យខ្ញុំប្រកាសស្វែងរកឪពុករបស់គាត់ជាដំណឹងនេះផងបើសិនជាមានប្រជាពលរដ្ឋណាក៏បានឃើញហើយគាត់បានបាត់តាំងពីព្រឹកមិញមកម្លេះឥឡូវមិនដឹងថាឪពុកគាត់ទៅណាទេទូរស័ព្ទក៏អត់មានអីក៏អត់មានដែរដើរចេញតែខ្លួនទេមិនដឹងថាគាត់មានរឿងអីទេអញ្ចឹងមានតែពឹងទៅលើបងប្អូនប្រជាពលរដ្ឋបើសិនជាមានប្រជាពលរដ្ឋណាគេប្រទះឃើញនៅឪពុករបស់បងប្អូនប្រុសនឹងតាក់ទងទៅគាត់នឹងទៅយកឪពុករបស់គាត់វិញកុំឲ្យគាត់ភ័យព្រួយឬបារម្ភឪពុកគាត់មិនដឹងថាគាត់មានវិបត្តិអីទេអញ្ចឹងមានតែពឹងទៅលើបងប្អូន
ទេគេលោកគាត់ទៅសង្ងំអង្គុយនៅណាអង្គុយនៅណីបាទអញ្ចឹងមានតែបងប្អូនវិជារដ្ឋបើសិនជាបានឃើញភិនភាកខាងលើនេះតាក់ទងទៅគាត់ទៅបាទគាត់នឹងទៅយកអរគុណប្រិយមិត្តទូទាំងជនខ្ញុំបាទ Mr. Ka រួមទាំងបងប្អូនក៏សូមលំអរកាយគ្រប់លាបើសិនជាមានពាក្យពេចន៍ខុសឆ្គងត្រង់ណាមិនសមរម្យក៏សូមខន្តីអភ័យទោសដល់ខ្ញុំបាទហើយខ្ញុំសូមបញ្ជាក់ម្ដងទៀតឥឡូវនេះបងប្អូនគាត់បានមកដល់កោស្ពានជួយច្បាហើយគាត់ដើររកអស់លទ្ធភាពហើយអញ្ចឹងមានតែពឹងទៅលើបងប្អូនវិជារដ្ឋទេហើយបងសង្ឃឹមថាពេលដែលបងប្អូនបានឃើញឪពុកណាមេត្តាប្រាប់បងមកវិញភ្លាមថាឥឡូវនេះបានឃើញឪពុកហើយនៅទីនេះអីទីនេះលាបងប្អូនហើយមានអីអរគុណទៅវិជារដ្ឋអត់បើសិនជាគាត់បានតាក់ទងបងប្អូនបានសូមអរគុណដល់ប្រជាពលរដ្ឋបងបើសិនជាឃើញប៉ាខ្ញុំសួរតាក់ទងខ្ញុំបងខ្ញុំនឹងអរគុណមែនតើបងព្រោះខ្ញុំបាត់បានមកបានព្រោះខ្ញុំនឹកឲ្យខ្លាំងបងប្រកបតែអញ្ចឹងបងឡូវតាមលឹមឡើងជួបគាត់ងាកឡើងគាត់មកផ្ទះពេលបាត់គាត់ខ្ញុំអត់ដឹងត្រូវធ្វើមិនបងចុះឥឡូវនេះមានពាក្យពេចន៍អីផ្ដាំផ្ញើឬក៏ចង់និយាយទៅកាន់ឪពុកអត់បើសិនជាគាត់បានឃើញនៅវីដេអូនេះចាប៉ាមកចាំវិញប៉ាកូនដឹកប៉ាកូនស្រឡាញ់ប៉ាកូនទៅត្រូវនិយាយមិនទេប៉ាកូនឲ្យផ្លោះស្រាយកូនចង់ឲ្យប៉ាផ្ទះវិញប៉ាមានរឿងអីក៏ដោយដល់ស្រីប៉ាខូចខ្ញុំគិតឆ្វេងឆ្ងាយវិញប៉ាខ្ញុំមានប៉ុណ្ណឹងបងអរគុណច្រើនណាបងប្អូនប្រិយមិត្តជនខ្ញុំសូមអរគុណទុកជាមុនបើសិនជាបានឃើញហើយលោកពូបើសិនជាបានឃើញនៅវីដេអូនេះកូនគាត់មកយំដល់កោស្ពានជ្រោយចង្វាមេតាត្រឡប់មកវិញផងដើម្បីឲ្យកូនគាត់អស់បារម្ភព្រោះភ័យខ្លាចណាស់ខ្លាចឪពុកមានរឿងបាទទាំងខ្ញុំទាំងគេឪពុកយើងឪពុកគេពេលដែលបាត់ខ្លួនគឺពិបាកក្នុងខ្លួនណាស់បាទដើររសឹងតែហែកមេឃបានគឺហែកមេឃទៅរកឪពុកហ្មងអញ្ចឹងបើសិនជាមានបងប្អូនប្រជាពលរដ្ឋណាបានឃើញតាក់ទងទៅគាត់នឹងយកឪពុករបស់គាត់សូមអរគុណទុកជាមុនផងដែរអរគុណ